មិត្តជុង ចេះបងមកធ្វើអីអូនមិនចង់ឲ្យបងឃើញអូនបែបនេះទេ បងប្រុសនិយាយជាការពិតដែរមានជុងចាប់កូនថូបូរីទៅមែនទេ មិនពិតទេខ្ញុំឃើញក្មេងអង្គុយយំគួរឲ្យអាណិតខ្ញុំដឹងថាជាកូនស្រីថូបូរីខ្ញុំក៏នាំនាងមកជាមួយ អញ្ចឹងបងប្រុសនៅថូបូរីរៀបចំល្បិចធ្វើបាបអូនមែនទេ ខ្ញុំមិនដឹងថាបងប្រុសបងជាមនុស្សគួរឲ្យខ្លាចបែបនេះទេគាត់ថាចង់សងសឹកខ្ញុំដែលធ្វើឲ្យគាត់លែងបានធ្វើជារដ្ឋអាជ្ញាគាត់ខឹងខ្ញុំមិនឈប់ទេគាត់ដឹងថាខ្ញុំនឹងបងកំណត់ថ្ងៃរៀបការគាត់ថានឹងរកវិធីបំផ្លាញមង្គលការនេះខ្ញុំល្ងងពេកហើយបារម្ភឃើញក្មេងយំបារម្ភខ្លាចគេឃ្លានពេលនោះខ្ញុំមិនរវល់អីទាំងអស់ ហេតុអីក៏អូនទ្រាំទង្វើរបស់គាត់ទាំងនេះ ចោះឲ្យធ្វើយ៉ាងម៉េចបើធ្វើអ្វីផ្ដេសផ្ដាសអាចនឹងប៉ះពាល់ដល់អគ្គនាយកថាមិនបានគាត់បញ្ឈប់រឿងមង្គលការ លីជាហាថូបូរីបងនឹងឲ្យពួកគេឈឺចាប់ជាងអូនទ្វេដងចាំមើលចុះ ពឹងលើបងហើយរឿងនេះបងទុកថាមិនដឹងទៅចោះឲ្យបងឃើញអូនបែបនេះអូនពិតជាខ្មាស់អៀនណាស់យកល្អឲ្យអូនរកអយុត្តិធម៌បន្តិចទៅរួចហើយកុំឲ្យអ្នកណាមករាំងស្ទះយើងវិញល្អជាងរឿងនេះអូនអាចដោះស្រាយដោយខ្លួនឯងបានមិនយូរនោះទេ អូនអត់ខុសផងហេតុអីទទួលទោសអូនរងអយុត្តិធម៌បែបនេះឲ្យបងទ្រាំយ៉ាងម៉េចកើត អូនបារម្ភច្រើនណាស់ខ្លាចថាបងបោះបង់អូនចោលបំភ្លេចស្នេហារបស់យើងតែពេលនេះលែងអីហើយទុកថាទាំងនេះជាឧបសគ្គមុនពេលយើងបាននៅជាមួយគ្នាចោះអូនព្រមទទួលដោយស្មោះអូនស្រឡាញ់បង បងសុំទោសប៉ុន្តែក្រោយពេលយើងរៀបការជាមួយគ្នាហើយបងមិនឲ្យអូនរងអយុត្តិធម៌ទៀតទេបងសុំសន្យា អូនជឿបងសម្ដីបងចិត្តបងអូនជឿទាំងអស់ប៉ុន្តែចេហ៊ីអូនយល់ថាអ្នកចាត់ការមុនដូចជាជួយបងប្រុសបងហើយ តើបានន័យថាម៉េច ការពិតតែអ្នកដែលទៅប្តឹងប៉ូលីសចាប់អូនដាក់គុកគឺអ្នកចាត់ការមុនអ្នកដែលលួចយកកូនថូបរិទៅហើយទម្លាក់កំហុសទាំងអស់នេះឲ្យអូនគឺអ្នកចាត់ការមុន អូនថាម៉េច ថ្មីថ្មីនេះអូនជួបរឿងខុសធម្មតាប្រហែលដងដែរអ្នកចាត់ការមុនពិតជាគួរឲ្យសង្ស័យណាស់ អញ្ចឹងអ្នកចាត់ការមុនឈរខាងបងប្រុសមែនទេហាមិនអាចទេអ្នកចាត់ការមូលជាមិត្តរបស់ខាងយន្តជុង តែមើលកាមេរ៉ាសុវត្ថិភាពក្រុមហ៊ុនទៅរាល់លើកដែលខ្ញុំទៅជួបបងខ្ញុំតែងតែត្រូវគេគំរាមទាំងគ្មានហេតុផល មិនក៏ទើបតែប្រាប់ពេលនេះ បងទុកចិត្តគេយ៉ាងនេះដើមឡើយអូនអូនចង់លាក់បាំងរឿងនេះឲ្យត្រឹមតែម្នាក់ឯង មួយនេះហើយពង្រីកឲ្យធំកន្លែងចតឡានមិនក៏វូជីសាំងធ្វើបែបនេះ លោករកខ្ញុំមែនទេ ក្រោកឈរឡើងអ្នកដែលឲ្យប្រាក់ខែលោកគឺខ្ញុំលោកបែរជាគម្រាមស្រីខ្ញុំ លោកនិយាយស្អី ខ្ញុំបានមើលកាមេរ៉ាសុវត្ថិភាពក្រុមហ៊ុនរួចហើយលោកបានធ្វើអីខ្លះចំពោះមីនជុងហេតុអីក៏ធ្វើបែបនេះនេះជាហាមវិជាមែនទេខ្លែងធ្វើជាស្មោះត្រង់នឹងខ្ញុំតែធ្វើបាបមីនជុងមែនទេ លោកភ្ញាក់ខ្លួនទៅលោកប្រធានចាត់ការ លោកថាម៉េច កម្មពិតទៅគឺយុនមិនជុងជាអ្នកប្រាប់លោកមែនទេថាខ្ញុំជាអ្នកធ្វើការលីជាហាថាខ្ញុំជាអ្នកធ្វើបាបនាងចុះយុនមិនជុងបានធ្វើស្អីដាក់ខ្ញុំទៅនាងអត់មានប្រាប់លោកទេ តើបានន័យថាម៉េច និយាយត្រង់ត្រង់មកមិនបាច់កាច់កុំទេតើមានជុកបានធ្វើស្អីខុស ស្រីម្នាក់នោះលោកចាំស្នាប់យុនមានជុងនិយាយដល់ខ្លួនឯងទៅហេតុអីក៏គេមកផ្លាញ់គ្រួសាររបស់ខ្ញុំហើយនាំកូនស្រីធូបូរីទៅ មានជុំបំផ្លាញគ្រួសារលោកធ្វើឲ្យលោកធ្លាក់ខ្លួនក្រមែនទេតើនាងបានធ្វើស្អីខ្លះទៅលោក តើលោកកំពុងតែរកស្អីហើយលួចស្អីទៅលោកចាំតែសួរមានជុងទៅស្រីរបស់លោកពេលនេះមិនថាខ្ញុំនិយាយអ្វីទេលោកប្រធានចាត់ការមិនជឿខ្ញុំទេមកខ្ញុំនិយាយខ្លួនឯងហាក់ដូចជាខ្ញុំក្បត់នឹងលោកហើយខ្ញុំមិនចង់ឲ្យលោកឈឺចាំម្នាក់ទៀតទេ មើលទៅលោកមិនព្រមសុំទោសទេការពិតលោកក៏មិនមែនមនុស្សរបស់ខ្ញុំដែរគុំតែបានមានជុំទេទើបខ្ញុំដឹងការពិតដ៏ស្ផាននេះខ្ញុំល្ងងដែលជឿគេពេកពេលនេះខ្ញុំភ្លឺភ្នែកហើយ ពិតជាឆ្ងាញ់ណាស់ម៉ាក់សាកភ្លុំមួយម៉ាត់តើ ផ្អែមឆ្ងាញ់ណាស់កូនរើសការ៉េមបានឆ្ងាញ់មែននេះមួយនេះក៏ឆ្ងាញ់ដែរសាកភ្លក់មើលទៅណា អើតិចណាស់ម៉ាក់ញ៉ាំតិចបែបនេះបោះស្រាវថ្មិញកាត់យ៉ាងម៉េចទៅមិនបានទេឲ្យខ្ញុំមក អេ ញ៉ាំញ៉ាំជំនួសណាញ៉ាំនោះ ស្អីគេអញ្ចឹងម៉ាក់បានអីញ៉ាំទេឬក៏ឲ្យម៉ាក់ខំបបោមាត់កូនជំនួសវិញអីណាចាំមែនលើលោកនេះមាត់ភីដាំផ្អែមជាងគេបំផុត ម៉ាក់ចាំមែនហើយ